ពាក្យពិតប្រៀបដូចជាកាហ្វេអញ្ចឹងវាល្វីងបន្តិចមែនតែវាធ្វើឲ្យយើងស្វាងបានចាស់ចាស់គាត់ផ្ដាំយើងថាកុំលងនឹងសម្ដីពេលខ្លះគេសរសើរយើងស្លាប់ហើយគេបង្អាប់យើងអាចនឹងរស់ពាក្យសរសើរមានពីរផ្លូវគេសរសើរមានការពិតអានឹងគេហៅថាការលើកទឹកចិត្តតែបើអាសរសើរហើយលើសពីការពិតអានឹងគេហៅបញ្ចោហើយកន្លែងនឹងក៏គួរតែប្រយ័ត្នមនុស្សខ្លះមិនចូលចិត្តស្ដាប់ពាក្យពិតទេ ធ្វើខុសហើយចង់ឲ្យគេសរសើរក៏មានដែរគេនិយាយត្រង់ខឹងគេគេប្រាប់ពីចំណុចខ្វះខាតខឹងគេចោទគេថាប្រកែចាប់កំហុសអីចឹងទៅហើយពេលដែលយើងប្រកាន់ណាគំនិតនឹងកាន់តែយូរយូរទៅមនុស្សនៅជុំវិញខ្លួនយើងគេលែងហ៊ាននិយាយការពិតហើយអញ្ចឹងយូរយូរទៅមនុស្សជុំវិញខ្លួនយើងសិតតែជាមនុស្សក្លែងក្លាយនិយាយលើកជើងនិយាយបញ្ចោអីចឹងទៅរហូតដល់ថ្ងៃមួយយើងជួបគ្រោះដោយមិនដឹងខ្លួនដោយសារតែអាពាក្យសរសើរខ្វះការពិតនឹងឯងសុភាសិតអឺរ៉ុបមួយគេនិយាយថាថ្ងៃដែលយើងព្រមទទួលយកការពិតជាថ្ងៃដែលយើងចាប់ផ្ដើមផ្លាស់ប្ដូរនិងអភិវឌ្ឍខ្លួនឯងបើយើងមិនទទួលការពិត។